ហើយនេះគឺជាម៉ាកទូរស័ព្ទមួយដែលមានការពេញនិយមនៅប្រទេសម៉ាឡេស៊ីហើយវាក៏បានបង្ហាញខ្លួននៅទីផ្សារប្រទេសកម្ពុជាថ្មីៗនេះដែរហើយនេះគឺជា Legal Lead 4ជាស្មាតហ្វូនដែលមានទួលខ្លួនស្របដោយជ័រគ្រៀតនិងមានឆ្នូតពណ៌ទឹកប្រាក់នៅទាំងសងខាងនៃទួលទូរស័ព្ទដែលមើលទៅមានសភាពស្រស់ស្អាតយ៉ាងដែរវាមានអេក្រង់ទំហំ 4 inch កាមេរ៉ាក្រោយទំហំ 3 megapixel 8 GB និងមានថាមពលថ្ម 1600 mAh ដោយសន្ទះខាងក្រោយរបស់វាមានលក្ខណៈលៀតនិងស្រឡះស្អាតដែលបានក្រាដោយជាប់ផ្លាស្ទិកក្រៀតនិងមានអក្សរ Legion នៅពីក្រោមកាមេរ៉ាណាអក្សរ Lead 4នៅពីលើរុនបំពង់សម្លេងស្មាតហ្វូននេះមានកម្រាស់ 9.5 mm និងមានទម្ងន់ស្រាលគួរសមងាយស្រួលកាន់នៅក្នុងដៃនិងទុកដាក់ក្នុងហោប៉ៅសន្ទះខាងក្រោយរបស់វាអាចធ្វើការដោះចេញបានដោយនៅខាងក្រោមសន្ទះនោះមានអ្នកនឹងឃើញមានរុនដាក់ស៊ីមការ្ដចំនួន 2និងរុនបន្ថែមមេមរីការ្ដជាប្រភ
ៀបច្បាស់ច្បាស់គួរសមនិងអាចឲ្យយើងប្រើប្រាស់មុខងារទូទៅដូចជាមើលវីដេអូទាំងលេងហ្គេមបានល្អផងដែរកាមេរ៉ារបស់ smartphone នេះមានទំហំ3 megapixel និងមាន flash ចំនួនពន្លឺចំនួន1គ្រាប់នៅជាប់នឹងកាមេរ៉ានោះហើយវាក៏បានបំពាក់មកជាមួយនឹងមុខងារ panorama ដែរចំពោះកាមេរ៉ាខាងមុខរបស់វាវិញគឺមានទំហំ2 megapixel អាចឲ្យយើងប្រើប្រាស់ទៅលើមុខងារ video call ឬ Skype ជាដើមហើយសម្រាប់ការថតរូបជាលក្ខណៈ selfie វិញលីតហ្វអាចចាប់បាននឹងធ្វើការផ្តិតយករូបភាពបានគួរសមផងដែរ smartphone នេះប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ Android Jelly Bean 4.2.2 ដែលមាន interface ដូចនឹង stock ដើមរបស់ Android ទៅហើយដោយការប្រើប្រាស់ទូទៅគឺមានភាពសាមញ្ញមិនសូវជាខុសពី model មុនៗប្រហែលឡើយហើយសម្រាប់ពុម្ពអក្សរនិងក្តារចុចខ្មែរក៏បានបំពាក់រួចជាស្រេចនៅលើ smartphone នេះដែរលីតហ្វបានប្រើប្រាស់នៅបន្ទះឈីប MediaTek ដែលមានល្បឿន 1G ហឺ Dual Core Cortex A7 និងមាន RAM ទំហំ 512 MB មានសមត្ថភាពឲ្យយើងប្រើប្រាស់មុខងារធម្មតានិងលេងហ្គេមដែលមាន graphic តូចៗមួយចំនួនបានសម្រាប់អង្គទុកទិន្នន័យក្នុងម៉ាស៊ីនរបស់ smartphone នេះគឺមានទំហំ 4GB ធំល្មមអាចបំពេញតម្រូវការអ្នកប្រើប្រាស់ទូទៅបានហើយយើងក៏អាចបន្ថែម memory card ជាប្រភេទ microSD បានផងដែរ Litform មានថាមពលថ្មទំហំ 1600 mAh អាចប្រើប្រាស់មុខងារទូទៅបានយូរគួរសមដោយវាមិនសូវស៊ីថ្មប្រមាណនោះទេ smartphone នេះមានរូបរាងតូចល្មមងាយស្រួលកាន់និងទុកដាក់ក្នុងហោប៉ៅទោះបីជា smartphone នេះមានកម្លាំងម៉ាស៊ីនមិនសូវធំប្រមាណក៏ដោយប៉ុន្តែវាក៏អាចបំពេញតម្រូវការរបស់អតិថិជនដែលប្រើប្រាស់នៅមុខងារទូទៅមួយចំនួនបានផងដែរ Lego Litform មានដាក់លក់នៅលើទីផ្សារប្រទេសកម្ពុជាយ៉ាងហោចក្នុងតម្លៃប្រមាណប្រហែល $69ដែលវាមាន2ពណ៌ឲ្យយើងធ្វើការជ្រើសរើសគឺពណ៌សនិងពណ៌ខ្មៅ